ខេត្តស៊ីមរាបរំពឹងនឹងស្រូបទីញភ្ន يو ទេស្ចររហូតដល់7លានអ្នកនៅក្នុងឆ្នាំ2035បន្ទាប់ពីគម្រោងអភិវឌ្ឍន៍ធំៗចំនួន3ត្រូវបានបញ្ចប់រដ្ឋបាលខេត្តស៊ីមរាបរំពឹងយ៉ាងជាជាក់ថាខេត្តនឹងអាចស្រូបទីញភ្ន يو ទេស្ចរប្រមាណ7លានអ្នកនៅក្នុងឆ្នាំ2035គម្រោងអភិវឌ្ឍន៍ហេដ្ឋារចនាសម្ព័ន្ធធំៗបានបញ្ចប់ការស្ថាបនានៅក្នុងពេលឆាប់ៗខាងមុខនេះ គម្រោងអភិវឌ្ឍន៍ធំធំចំនួន3ក្នុងខេត្តសៀមរាបមានដូចជាប្រឡេនយន្តហោះអន្តរជាតិថ្មីគម្រោងស្ថាបនាផ្លូវ38ខ្សែនៅទីក្រុងសៀមរាបថ្មីជាគលលឹកសម្រាប់ទីញវទេសចររហូតដល់7លានអ្នកនៅក្នុងឆ្នាំ2035នេះបងយងតាមខ្លឹមសារសំខាន់នៅក្នុងកិច្ចប្រជុំសាមញ្ញលើកទី18 របស់ក្រុមប្រឹក្សាខេត្តសៀមរាបអាណត្តិទី3កាលពីថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2020កន្លងទៅលោកអភិបាលរងខេត្តសៀមរាបលោកលីសំរិតបានមានប្រសាសន៍ថាមន្តណភិបចំពោះប្រជាពលរដ្ឋក្នុងក្រុងសៀមរាបបានចូលរួមយ៉ាងសកម្មនិងស្ម័គ្រចិត្តក្នុងការរស់រើសំណងរបស់ខ្លួនទូទាំងផលប្រះពលនោះតិចឬច្រើនក៏ដោយដើម្បីជាប្រយោជន៍រួមសម្រាប់ខេត្តនិងប្រទេសជាតិទាំងមូល ទោះជាយ៉ាងណាក៏ដោយលោកបានបញ្ជាក់ថាសម្ដងនៃបងប្អូនប្រជាពលរដ្ឋបានរស់រើនេះគឺស្ថិតនៅលើដីសាធារណៈរបស់រដ្ឋពុំមានផលប៉ះពាល់ដល់ទ្រព្យសម្បត្តិឯកជននោះទេជាមួយនោះអាយ៉ាដំប្រធានក្រុមប្រឹក្សាខេត្តអង្គហឿមបានបង្ហាញអំពីការអនុវត្តគម្រោងប្រលានយន្តហោះអន្តរជាតិគឺនៅតែបន្តការសាងសង់ក្នុងភូមិសាស្ត្រស្រុកសូដនិគម ក្នុងក្រុងបញ្ចប់ដំណាក់កាលទី1នៅក្នុងឆ្នាំ2023បន្ថែមពីគម្រោងសំខាន់សំខាន់ទាំង3នេះរដ្ឋបាលក្រុងស្រុកទាំងអស់ត្រូវពិនិត្យមើលសំណងនៅលើចំណ័យផ្លូវសាធារណៈឬដីសាធារណៈរបស់រដ្ឋក្នុងត្រូវមានវិធានការលើសំណងទាំងនោះ